Bácខ្ញុំបាទសូមជម្រាបសួរលោកគ្រូនិងបងប្អូនមើលរួមថ្នាក់ទាំងអស់គ្នាខ្ញុំបាទឈ្មោះគ្រីសុកលៀងបច្ចុប្បន្នរស់នៅខេត្តកណ្ដាលនៃប្រជាជាតិកម្ពុជាថ្ងៃនេះគឺជាថ្ងៃទី7ខែវិច្ឆិកាឆ្នាំ2019នៅក្នុងវីដេអូមួយនេះគឺខ្ញុំនឹងធ្វើការបង្ហាញអំពីការធ្វើលំហាត់នៅក្នុងថ្នាក់ Blender មេរៀនទី10ដែលយើងសិក្សាអំពី Texture Graph នៅក្នុងលំហាត់មួយនេះគឺតម្រូវឲ្យសិស្សជ្រើសរើសនៅព្យញ្ជនៈចំនួន3ស្រៈចំនួន3ហើយនឹងលេខចំនួន3បង្កើតវាទៅជា 3D object បន្ថយចំនួនបន្ទាត់វាហើយនឹងដាក់ texture ទៅលើវាប្រើនៅពន្លឺភ្លើង HDRI ហើយនឹងយកវាទៅប្រើនៅក្នុងទិដ្ឋភាពផ្សេងៗដូច្នេះនៅលើកញ្ចក់នេះគឺជាព្យញ្ជនៈដំបូងដែលខ្ញុំបានជ្រើសរើសព្យញ្ជនៈនេះគឺខ្ញុំបានរចនាវាឡើងនៅក្នុង Fusion ហើយយកវាមកបញ្ចូលនៅក្នុង Blender អញ្ចឹងចំពោះព្យញ្ជនៈគឺខ្ញុំបានរចនាវានៅក្នុង Fusion ចំពោះស្រៈខ្ញុំបានរចនាវានៅក្នុង Inkscape បញ្ចេញវាជា SVG យកវាមកបញ្ចូលនៅក្នុង Blender ចំពោះលេខគឺខ្ញុំបានបង្កើតវាក្នុង Blender តែម្ដងដូច្នេះខ្ញុំនឹងធ្វើការបង្ហាញបងប្អូនអំពីលទ្ធផលនៃការបន្ថយនៅចំនួនបន្ទាត់របស់ខ្ញុំចឹងគេថានេះគឺជាតារាងនៃការបន្ថយចំនួនបន្ទាត់ជួរ D នេះគឺជាធាតុដើមមុនដែលបន្ថយគឺមុខអក្សរ K គឺមានចំនួន1578មុខចឹងយើងបន្ថយនៅសល់តែ91មុខទេបាទអញ្ចឹងឃើញថាលក្ខណៈនៃការបន្ថយគឺវាបានលើសពី 90% ចឹងយើងអាចទៅមើលខាងក្រោមទៀតចំពោះស្រៈអុសនេះស្រៈអុសគឺយើងអាចបន្ថយចាប់ពី6284មុខនៅសល់តែ121មុខទេបាទអញ្ចឹងឃើញថាកម្មវិធីនៃការបន្ថយនៅចំនួនបន្ទាត់ខ្ញុំបានប្រើនៅកម្មវិធី Limited Dissolve ចុះយើងអាចបន្ថយតាមភាគរយដែលយើងគិតថាវានៅស្គាល់ជារូបរាងអញ្ចឹងខ្ញុំបន្ថយតែ 5% ទេអញ្ចឹងកម្មវិធីបន្ថយនៃព្យញ្ជនៈស្រៈហើយនឹងលេខគឺកម្មវិធីតែមួយហើយជាបន្តទៅទៀតខ្ញុំនឹងធ្វើការបង្ហាញអំពីការប្រើនៅ Texture Graph ដាក់ texture ទៅលើគំនូររបស់យើងបាទឃើញថានេះគឺជា graph នៃការដាក់ texture អញ្ចឹងខ្ញុំនឹងធ្វើការបញ្យល់មួយនេះគឺជា base color នេះគឺជាមេពណ៌នៃឈើហ្នឹងនៅពេលដែលយើងផ្ដាច់មេពណ៌គឺវាអត់មានពណ៌ឈើនឹងទៀតទេហើយចំពោះខាងក្រោមនេះគឺជា roughness នេះគឺជាភាពកក្រៀតនៃសាច់ឈើហ្នឹងអញ្ចឹងបើសិនជាយើងផ្ដាច់នៃ roughness នេះវាចេញទៅជារលោងវិញវាអត់កក្រៀតទេអញ្ចឹងសាច់ឈើវាក៏រាងកក្រៀតបាទចំពោះខាងក្រោមទៀតគឺជា normal នេះគឺភាពផុសចេញឡើង90ដឺក្រេនៃសាច់ឈើមួយហ្នឹងឥឡូវខ្ញុំសាកបន្ថយវាអញ្ចឹងបងប្អូនចាំពិនិត្យមើលនៅសាច់ឈើនេះនៅពេលដែលយើងបន្ថយគឺសាច់ឈើដែលវាមានក្លុកក្លាក់ហ្នឹងគឺវាអត់ផុសចេញមកទេគឺវាមានស្នាមដែរប៉ុន្តែវានៅជាប់នឹងព្យញ្ជនៈយើងតែម្ដងបាទអញ្ចឹងយើងឃើញបែបនេះបាទអញ្ចឹងឃើញថា normal ហ្នឹងគឺវាភាពដែលវាផុសចេញឡើងនៃក្លុកក្លាក់ដែលពី texture របស់យើងហ្នឹងគឺវាផុសចេញមក90ដឺក្រេមួយមុខអញ្ចឹងយើងអាចផ្សាយមកវិញបាទអញ្ចឹង normal នេះគឺពិតជាសំខាន់មែនតើបាទចំពោះខាងក្រោមនេះគឺជា high ហ្នឹងគឺជាកម្ពស់នៃការផុសចេញមកខាងមុខហ្នឹងបាទកម្ពស់របស់វាដូច្នេះលក្ខណៈនៃព្យញ្ជនៈផ្សេងស្រៈហើយនឹងលេខគឺខ្ញុំប្រើលក្ខណៈតែមួយទេក្នុងការត Texture Graph មួយនេះអញ្ចឹងខ្ញុំនឹងបង្ហាញអំពីការដាក់ពន្លឺភ្លើង HDRI បាទហើយចំពោះ HDRI ក៏យើងមាន graph ដែរអញ្ចឹងខ្ញុំធ្វើការបញ្យល់នៃ graph នៃការដាក់ពន្លឺភ្លើងគឺខ្ញុំបញ្យល់ទៅលើ mapping មួយនេះ
mapping នេះគឺផ្ដល់លទ្ធភាពឲ្យយើងអាចសារ៉េនៃអចំពោះទីតាំងនៃពន្លឺភ្លើងរបស់យើងហ្នឹងយើងអាចសារ៉េអ x អ y ហើយនិងអ y បាទហើយយើងក៏អាចនៅបង្វិលនៃពន្លឺភ្លើងរបស់យើងឬក៏ពន្លឺភ្លើង x ស្ទាប y នេះអាចបង្វិលទៅតាមអដែរបាទអ x y បាទចឹងអាចបង្វិលទៅតាមហ្នឹងហើយយើងពិនិត្យមើលប្រតិកម្មភ្លើងចំពោះភ្លើងហើយនឹងវត្ថុរបស់យើងបាទហើយមួយទៀតយើងអាចបដូរនៃទំហំអនីមួយដូចជាអ x យើងអាចបន្ថយវាហើយយើងអាចតម្លើងវានៃអ x បាទអ y ក៏ដូចគ្នាដែរហើយនឹង y ហើយនឹង z បាទអញ្ចឹងក្នុង mapping នេះគឺយើងអាចមានលទ្ធភាពក្នុងការបដូរនៃទីតាំងតាមអនីមួយបង្វិលរបស់វាតាមអនីមួយហើយនឹងបដូរទំហំតាមអនីមួយហើយយើងពិនិត្យមើលថាចំពោះនៃ texture របស់យើងបើសិនបើយើងដាក់នៅកន្លែងហ្នឹងហើយយើងបន្ថយរបស់យើងវិញអញ្ចឹងប្រតិកម្មចំពោះភ្លើងហើយនឹង material ផ្សេងហ្នឹងក៏វាខុសគ្នាដែរខ្ញុំសាកតឡើងនេះអូខេអញ្ចឹងវារៀងសនេះយើងតម្លាក់មកបាទឃើញថាអញ្ចឹងកម្មវិធីនៃការដាក់ពន្លឺភ្លើងហើយនឹងកម្មវិធីសារ៉េហ្នឹងគឺចំពោះស្រៈព្យញ្ជនៈពីរទៀតស្រៈហើយនឹងលេខគឺកម្មវិធីតែមួយទេដូច្នេះខ្ញុំនឹងបង្ហាញអំពីរូបភាពដែលខ្ញុំបាន render ហើយចំពោះព្យញ្ជនៈអញ្ចឹងឃើញថានេះគឺជាព្យញ្ជនៈ circle ហើយ texture ដែលដាក់នេះគឺខ្ញុំបានបង្កើតដោយខ្លួនឯងបាទ texture ហ្នឹងគឺជា texture ស៊ីម៉ង់បាទនេះគឺជាធាតុដើមរបស់វាធាតុដើមរបស់ texture circle ហ្នឹងបាទចឹងយើងទៅអសងងបាទយ៉ាចឹងនេះគឺជាអសងងដែលខ្ញុំ render ហើយដោយសារតែវាធ្វើឲ្យកុំព្យូទ័រ slow ចឹងខ្ញុំបានថតវាហើយបាទចឹងនេះគឺជាលេខ13លេខ13នេះគឺដាក់ texture ខ្ញុំបានដាក់ texture សង្កសីដែលខ្ញុំបានបង្កើតដោយខ្លួនឯងដែរនេះគឺជាធាតុដើមនៃសង្កសី texture មួយហ្នឹងបាទចឹងយើងមើលបាទចឹង14នេះខ្ញុំខលបង្ហាញវាទេបាទ15នេះគឺស្រៈអស្រៈ S បាទនេះគឺស្រៈ S ហើយនឹងស្រៈអបាទនេះលេខ13របស់យើងសង្កសីរបស់យើងនេះលេខ14បាទបាទអញ្ចឹងចំពោះខ្ញុំចំពោះការលំបាកនៅក្នុងលំហាត់នេះគឺមានតែ Unity មួយទេដែលធ្វើឲ្យលំបាកដោយសារតែចំពោះ game Unity នេះរៀងថ្មីចំពោះខ្ញុំអញ្ចឹងទៅវាចេះតែក្រាស់រហូតបាទបញ្ចូល package មកវាចេះតែក្រាស់រហូតដូច្នេះការបង្ហាញរបស់ខ្ញុំគឺចប់ត្រឹមប៉ុណ្នេះហើយក៏សូមអភ័យទោសនៅរាល់កំហុសឆ្គងហើយសូមអរគុណលោកគ្រូសូមអរគុណបងប្អូនទាំងអស់គ្នាសូមជម្រាបលាបាទ